រ៉ៃម៉តជាទីមេត្រីពិតជាសំណងណាស់តួឯកស្រីរឿងទុំទេវដាញ់ម៉ូនីកាត្រូវបានស្វាមីស្រឆ្លាញ់យកចិត្តទុកដាក់យល់សុខតុងចង់បានអីបាននឹងក្រួយរៀបការនិងបញ្ចប់អាជីពសិល្បៈដោយមិនអាឡ័យទៅរស់នៅជាមួយស្វាមីនៅលើទឹកដីអូស្ត្រាលីអតីតតារាសម្ដែងដាញ់ម៉ូនីកា ត្រូវបានកេះសង្កេតឃើញថាមានសុភ័ក្រមិង្គលយ៉ាងខ្លាំងស្របពេលដែលពេលនេះរូបនាងបាននឹងកំពុងតែខិតខំបន្តថែមក្នុងមុខចំណួយរបស់ខ្លួននឹងកំពុងទទួលបានជោគជ័យខ្លាំងផងដែរជារឿយរឿយអតីតតារាសម្ដែងដែលមានប្រជាប្រិយភាពអ្នកនាងដាញ់ម៉ូនីកាតែងតែបង្ហាញនៅរូបភាពឯមឡែមជាមួយក្រុមគ្រួសារនិងស្វាមីដែលកតាទាំងនេះបានធ្វើឲ្យមហាជន ឯងលួចសើសម្ដេចពីមតានាងជានរីដែលមានសំនាងមានស្វាមីដែលសំប្រកបដឹងសឹកតុងនាងគ្រប់យ៉ាងដោយល ਾਇ កកាលពីម្សិលមិញនេះដាញ់ម៉ូនីកាបានធ្វើឲ្យភញាក់ផ្អល់អស់អ្នកគ្រប់ត ्रोल នឹងអ្នកសិល្បៈក្រៅបង្ខោះរូបឡានសេរីទំនើបខ្មៅក្របដែលជាកាដូពិសេសរបស់ស្វាមីដោយនៅលើក ਨੇ នៃ Facebook ផ្ទាល់របស់តារាស្រីរូបនេះបានឲ្យដឹងដូចនេះថា អក្គុណប្តីដែលបានឲ្យកាដូឡាននេះដល់អូនតាមរយៈសារនេះអ្នកគាំទ្របានលើកឡើងថាស្រឡាញ់បងស្រីខ្លាំងណាស់ពិតជាសំណាងដែលបានស្វាមីយល់ចិនយកចិត្តទុកដាក់ចង់បានអ្វីបាននឹងបែបនេះហើយក៏នៅមានការបញ្ចេញមតិយោបល់ជាច្រើនទៀតផងដែរចាពិតជាសំណាងមែនទេ ដាញ់ម៉ូនីកាបានទៅរស់នៅជាមួយនឹងស្វាមីនៅលើទឹកដីអូស្ត្រាលីជាច្រើនឆ្នាំមកហើយបន្ទាប់ពីចាក់ចិញពីវិស័យសិល្បៈដាញ់ម៉ូនីកាគឺជាតារាស្រីមួយរំដែលចាត់ទុកថាពិតជាសម្ដែងបានស្វាមីដែលស្រឡាញ់ថ្នាក់ថ្នមនាងយកចិត្តទុកដាក់និងផ្ដល់អ្វីគ្រប់យ៉ាងដែលអាចធ្វើបានជូនទៅភរិយា ជាស្ដែងបានបដល់កាដូររថយន្តដល់ថ្មីស្រឡាងមួយគ្រឿងដល់ភរិយាដែលដំลายវិញពិតជាមិនធម្មតាណាស់ឡើយជាពិសេសនៅក្នុងប្រទេសអូស្ត្រាលីទៀតมันមិនមែនដំลายលំលាយចាហើយតេតតូវនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា